Bạn số đây bom ôn ngọc khía hồi có xôm xóa cùng đáy và sầm rạp ca trôn một căn channel bọc nhóm sai chật mây bạn hơi sầm rạp video mùi ní khi nhóm nâng thua ca bằng hàng từ căn bom ôn ngọc khía bằng time tiền và vẽ pon từ lừa app rồi bỏ tê muối đài miên chung tha BuzzBreak sầm rạp ở app mùi ní khi nhóm ban bằng hàng từ căn bom ôn ngọc khíaនៅក្នុង video មុនរួចហើយប៉ុន្តែដោយសារមានបងប្អូនខ្លះគាត់សួរថាមូលហេតុអីក៏គាត់មើលវីដេអូហើយវាអត់មានបន្ទុបាទអញ្ចឹងដោយសារតែវីដេអូមុនគឺខ្ញុំមិនបានបញ្ជាក់នៅត្រង់ចំណុចនេះវីដេអូនេះខ្ញុំនឹងធ្វើការបញ្ជាក់ទៅកាន់បងប្អូនរបស់គ្នាតែម្ដងបងប្អូនរបស់គ្នាសម្រាប់ app មួយនេះមិនមែនជា app ដែលទើបតែនឹងចេញទេបាទគឺជា app ដែលចេញយូរឆ្នាំណាស់មកហើយខ្ញុំក៏ធ្លាប់ធ្វើការលេងជាមួយនឹង app មួយនេះម្ដងដែរហើយខ្ញុំក៏បានបង្ហាញទៅកាន់បងប្អូនរបស់គ្នាពីរបៀបនៃការចុះឈ្មោះរបៀបនៃការរកលុយនិងរបៀបនៃការដកលុយបាទជាមួយនឹង app មួយនេះច្រើនលើកច្រើនសារណាស់ដែរហើយការពីមុនហ្នឹងការដកលុយគឺយើងដកតែ2សេនទេបាទចាប់ពី2សេនគឺបងប្អូនរបស់គ្នាអាចធ្វើការដកលុយបានហើយសម្រាប់ការដកលុយអត់យូរទេបាទត្រឹមតែ24ម៉ោងតែប៉ុណ្ណោះលុយនឹងធ្លាក់ចូលទៅកាន់ wallet PayPal របស់យើងតែម្ដងបន្ទុកជាមួយនឹង app មួយនេះការរកលុយជាមួយនឹង app មួយនេះណាការដកលុយគឺវាទាមទារបន្ទុកច្រើនមែនប៉ុន្តែការរកបន្ទុករបស់យើងហ្នឹងក៏យើងរកបានច្រើនដែរបាទក៏រកបានច្រើនដែរសម្រាប់បងប្អូនដែលចង់ធ្វើការរកបន្ទុកឲ្យបានច្រើនមែនទែនណាគឺបងប្អូនអរគ្នាព្យាយាមលេងនៅក្នុងថ្ងៃអាទិត្យបាទនៅក្នុងថ្ងៃអាទិត្យគឺយើងទទួលបានបន្ទុក1គុណនឹង2បើសិនជាការណែនាំបងប្អូនអរគ្នាប្រហែលជាបានឃើញហើយបាទគឺបាន12000ប៉ុន្តែបើសិនជាថ្ងៃអាទិត្យវិញគឺបាន24000ឯណោះណា24000ហើយកន្លែងដាក់លេខកូដអ្នកណែនាំនេះសម្រាប់បងប្អូនដែលធ្វើការចុះឈ្មោះថ្មីណាបងប្អូនអរគ្នាអាចធ្វើការបំពេញលេខកូដអ្នកណែនាំរបស់ខ្ញុំនៅលើអេក្រង់នៃវីដេអូមួយនេះបានណាគ្រាន់តែបងប្អូនរបស់គ្នាចុចលើពី enter នេះមកហើយបងប្អូនរបស់គ្នាធ្វើការបំពេញលេខកូដរបស់ខ្ញុំដាក់នៅលើហ្នឹងណាគឺបងប្អូនរបស់គ្នានឹងទទួលបាន1000បន្ទុកតែម្ដងណា1000បន្ទុកហើយការរកលុយខ្ញុំនឹងធ្វើការបង្ហាញថាតើយើងត្រូវរកដោយរបៀបណាខ្លះខ្ញុំនឹងធ្វើការបង្ហាញបន្ទាប់ពីខ្ញុំបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការចុះឈ្មោះបន្តិចសិនដោយសារបងប្អូនខ្លះក៏គាត់ថ្មីដែលគាត់ចាប់ផ្ដើមក្នុងការរកលុយជាមួយនឹង app មួយនេះណាបាទគឺគាត់ប្រហែលជាចង់ដឹងពីរបៀបនៃការចុះឈ្មោះហើយអញ្ចឹងសម្រាប់ការរកលុយជាមួយនឹង app មួយនេះខ្ញុំគ្រាន់តែជាអ្នកបង្ហាញទៅកាន់បងប្អូនរបស់គ្នាតែប៉ុណ្ណោះការដែលបងប្អូនរបស់គ្នាចង់លេងឬក៏មិនចង់លេងវាគឺជាសិទ្ធិរបស់បងប្អូនរបស់គ្នាទេណាបងប្អូនរបស់គ្នាអាចគិតបានដោយខ្លួនឯងឥឡូវខ្ញុំនឹងបង្ហាញពីរបៀបនៃការចុះឈ្មោះបន្តិចសិនបាទសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះឬក៏ចង់ដំឡើងជាមួយ app មួយនេះណាបងប្អូនរបស់គ្នានឹងឃើញពាក្យថានេះ Play Store បាទសម្រាប់ទូរស័ព្ទដៃ Android យើងនឹងឃើញពាក្យថា Play Store យើងចុចនៅលើនឹងមកបន្ទាប់មកយើងនឹងឃើញប៊ូតុង search នៅខាងលើបន្ទាប់មកបងប្អូនរបស់គ្នាគ្រាន់តែបំពេញពាក្យថា BuzzBreak ឃើញទេយើងនឹងឃើញយើងចុចនៅលើនឹងមកបាទដោយសារតែខ្ញុំបានធ្វើការដំឡើង app មួយនេះរួចរាល់អស់ហើយនៅពេលដែលដំឡើងហើយគឺនឹងឃើញពាក្យ open ហើយសម្រាប់បងប្អូនដែលមិនទាន់បានធ្វើការដំឡើងទេគ្រាន់តែធ្វើការ install ឬក៏ download មកគឺបងប្អូនរបស់គ្នានឹងឃើញទម្រង់បែបខ្ញុំហើយបន្ទាប់ពីយើងធ្វើការដំឡើងពេញហើយបងប្អូនរបស់គ្នាគ្រាន់តែចុចលើពាក្យថា open នឹងមកបាទបន្ទាប់ពីបងប្អូនរបស់គ្នាចុចលើពាក្យថា open ហើយណាបងប្អូនរបស់គ្នានឹងទទួលបាន15000ណា15000 point បងប្អូនរបស់គ្នាគ្រាន់តែយកម្រាមដៃចុចនៅលើពាក្យថា claim នឹងមកដើម្បីទទួលបានអាហ្នឹងណាបាទយើងចុចពាក្យ claim សិនមកបាទនៅពេលដែលយើងចុចលើពាក្យថា claim បងប្អូនរបស់គ្នានឹងចូលមកកាន់ទម្រង់នៃការចុះឈ្មោះអញ្ចឹង15000បន្ទុកមិញនេះគឺយើងមិនទាន់ទទួលបានទេលុះត្រាតែបងប្អូនរបស់គ្នានឹងចុះឈ្មោះជាមួយនឹង app មួយនេះទទួលបានជោគជ័យសិនណាអញ្ចឹងដើម្បីធ្វើការចុះឈ្មោះបានគឺបងប្អូនរបស់គ្នាមាន2វិធីទី1គឺយើងអាចធ្វើការចុះឈ្មោះតាមរយៈ Facebook account ទី2គឺយើងអាចធ្វើការចុះឈ្មោះតាមរយៈ Google ដើម្បីធ្វើការចុះឈ្មោះតាម Google បានបងប្អូនរបស់គ្នាគ្រាន់តែចុចនៅខាងក្រោម Facebook នេះណាយើងគ្រាន់តែចុចលើនឹងមកបាទបន្ទាប់ពីបងប្អូនរបស់គ្នាចុចខាងក្រោម Facebook ហើយបងប្អូនរបស់គ្នានឹងឃើញនេះឃើញទេគឺគេដាក់ថា continue with Google បាទ continue with Google អញ្ចឹងយើងគ្រាន់តែចុចលើពាក្យហ្នឹងមកបាទនៅពេលដែលបងប្អូនរបស់គ្នាចុចនៅលើពាក្យថា continue with Google ហើយបងប្អូនរបស់គ្នានឹងចូលមកកាន់ទម្រង់មួយគឺជាទម្រង់នៃការចុះឈ្មោះតាមរយៈ email របស់យើងឬក៏ Gmail របស់យើងហើយអញ្ចឹងខ្ញុំនឹងធ្វើការរើសនៅ Gmail ណាមួយបាទដោយសារតែទូរស័ព្ទដៃនេះគឺមាន email ច្រើនដូចនេះហើយខ្ញុំនឹងធ្វើការរើសយកនៅ email ណាមួយសិនណាបងប្អូនរបស់គ្នាអាចធ្វើការរើសបានដោយខ្លួនឯងបាទបន្ទាប់ពីយើងធ្វើការ
ការរើស email រួចរាល់ហើយបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះតែម្ដងហើយយើងគ្រាន់តែចុចលើពាក្យថា got it ណាយើងចុចលើពាក្យ got it នឹងមកបានបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចលើពាក្យថា got it ហើយបងប្អូនទាំងអស់គ្នានឹងធ្វើការចុចឈ្មោះទទួលបានជោគជ័យហើយណាបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងចូលទៅកាន់ទម្រង់ dashboard នៃ app មួយនេះតែម្ដងឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅក្នុង app តែម្ដងបាទនេះបងប្អូនទាំងគ្នាបន្ទាប់ពីបងប្អូនទាំងគ្នាធ្វើការចុចឈ្មោះទទួលបានជោគជ័យហើយយើងនឹងចូលមកកាន់ទម្រង់នៃ app តែម្ដងអញ្ចឹងយើងចូលមកកាន់ wallet ម្ដងទៀតបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការរកបន្ទុកបន្ថែមទៀតណាខ្ញុំបញ្ជាក់ទៀតសម្រាប់បន្ទុកដែលរកបានច្រើនបំផុតគឺនៅថ្ងៃអាទិត្យបើសិនជាបងប្អូនគ្នាចង់ទទួលបានច្រើនគឺយើងរកនៅក្នុងថ្ងៃអាទិត្យនេះទៅគឺបងប្អូនគ្នានឹងទទួលបានបន្ទុកច្រើនហើយតោះឥឡូវទី1គឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការបំពេញលេខកូដអ្នកណែនាំអញ្ចឹងលេខកូដអ្នកណែនាំគឺនេះបងប្អូនគ្នាប្រហែលជាបានឃើញគឺគេដាក់ថា enter នៅត្រង់ចំណុចនេះលេខកូដអ្នកណែនាំគឺខ្ញុំបានដាក់នៅលើអេក្រង់វីដេអូតែម្ដងបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការបំពេញនៅលើត្រង់ចំណុចនឹងមកបាទនេះគឺជាលេខកូដរបស់ខ្ញុំបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា confirm ណាដើម្បីទទួលបាន 1000 បន្ទុកណាបាទឥឡូវបងប្អូនទាំងអស់គ្នាអានេះទី1ដែលយើងរកបន្ទុកណាយើងរកបន្ទុកទី1ទី2គឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការ check in ជាប្រចាំថ្ងៃណាក្នុងមួយថ្ងៃគឺយើងធ្វើការ check បានម្ដងឥឡូវខ្ញុំនឹងធ្វើការ check បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងចុចលើនឹងមកនេះបងប្អូនទាំងអស់គ្នាយើងគ្រាន់តែធ្វើការ play នៃពាណិជ្ជកម្មរបស់គេតែប៉ុណ្ណោះណាបន្ទាប់ពីយើងធ្វើការ play នៃពាណិជ្ជកម្មនេះចប់ហើយយើងនឹងឃើញសញ្ញាខ្វែងមួយនៅខាងលើយើងគ្រាន់តែចុចនៅលើខ្វែងនឹងមកយើងនឹងទទួលបានបន្ទុកនេះឥឡូវឃើញទេយើងចុចខ្វែងមកបាទតើយើងទទួលបានឥឡូវនេះគឺខ្ញុំទទួលបាន1800បន្ទុកណា1800បន្ទុកបន្ទាប់មកយើងចុចលើពាក្យ got it មកបន្ទុកនេះបងប្អូនទាំងគ្នាថ្ងៃទី7គឺយើងទទួលបាន3000បន្ទុកតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវធ្វើការចូលមកបើកវាជាប្រចាំណាឥឡូវនេះគឺខ្ញុំបានបើកដល់6ថ្ងៃគឺគ្រីបាទនៅថ្ងៃទី7ទៀតណាឥឡូវខ្ញុំខ្វែងបាទនេះគឺទី1ដែលយើងចូលមក check in ប្រចាំថ្ងៃខាងលើនេះបងប្អូនទាំងអស់គ្នាបានឃើញបាទកាដូនេះគឺលោតរហូតអញ្ចឹងនេះគឺជាបន្ទុកប្រចាំម៉ោងតែម្ដងក្នុង1ម៉ោងគឺយើងត្រូវចូលមកបើកម្ដងឥឡូវខ្ញុំសូមបង្ហាញតិចសិនបាទនេះក៏ជាពាណិជ្ជកម្មមួយដែរដែលយើងត្រូវធ្វើការមើលបាទពាណិជ្ជកម្មនេះឲ្យចប់ដើម្បីខ្វែងទទួលបានបន្ទុកនេះឥឡូវខ្វែងនេះយើងចុចខ្វែងមកបាទគឺយើងនឹងទទួលបានបន្ទុកហើយឃើញទេបន្ទុករបស់យើងគឺឡើងរហូតតែម្ដងណាអាហ្នឹងទី2គឺខ្ញុំបានបង្ហាញ3បាទគឺដាក់ referral បាទដាក់លេខកូដណែនាំ check ប្រចាំថ្ងៃហើយនឹង check ប្រចាំម៉ោងតោះឥឡូវយើងនឹងឃើញនៅត្រង់ចំណុចនេះឥឡូវដោយសារតែខ្ញុំបានធ្វើការ follow ខ្លះហើយនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះហើយនឹងឃើញកន្លែងនេះគឺយើងនឹងទទួលបានបន្ទុកច្រើនដោយការ share បាទការ share app ហ្នឹងណាបាទជាមួយនឹងក្រុមគឺបងប្អូនទាំងអស់គ្នានឹងទទួលបាន10000បន្ទុកណាហើយអានេះគឺ Facebook គឺយើងទទួលបាន3000បន្ទុកគឺយើងបូកណាគឺគេបូកហើយបន្ទុកនេះគឺលោតនៅខាងក្រោមនេះរហូតតែម្ដងណាគឺលោតបន្តអញ្ចឹងមកបាទឥឡូវនឹងទី1ទី2គឺបងប្អូនទាំងអស់គ្នាអាចចូលមកកាន់ home នេះមកយើងនឹងឃើញនេះឃើញទេយើងនឹងឃើញពាណិជ្ជកម្មឥឡូវយើងចុចលើនឹងមកនេះក៏បានបន្ទុក1គុណនឹង2ដែរនៅក្នុងថ្ងៃអាទិត្យណាអញ្ចឹងបន្ទុកនេះនៅពេលដែលយើងចូលមកភ្លាមគឺយើងឃើញនេះ50នេះប៉ុន្តែបើថ្ងៃអាទិត្យគឺយើងទទួលបាន100បន្ទុកហើយបន្ទុកនេះគឺបានអានេះមួយទៀតណាបើសិនជាថ្ងៃអាទិត្យអានេះបាន200យើងចូលមកភ្លាមបាន100ទៀតគឺយើងទទួលបាន300បន្ទុកបាទនៅពេលដែលយើងចូលទៅមើលអត្ថបទម្ដងណាឥឡូវខ្ញុំនឹងបង្ហាញទៅសិនឥឡូវមើលមកចាំមើលចប់ហើយអញ្ចឹងបន្ទុកនេះអត់តាន់លោតទេណាអត់តាន់លោតទេលុះត្រាតែបងប្អូនគ្នា scroll ឡើងមកលើមកអាខ្មៅនេះវាលោតហើយនៅពេលដែលវាលោតចប់ហើយយើងនឹងទទួលបានឃើញទេ100អញ្ចឹងថ្ងៃអាទិត្យគឺយើងទទួលបាន200បាទនេះគឺការមើលនៃអត្ថបទការមើលអត្ថបទនៅពេលដែលយើងមើលហើយគឺពណ៌យើង select អញ្ចឹងយើងចូលមកមើលផ្សេងទៀតឃើញពណ៌យើងខ្មៅដិតយើងគ្រាន់តែចុចមកគឺយើងនឹងទទួលបាន50បន្ទុកជាស្រេចណាចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ហើយថ្ងៃអាទិត្យគឺយើងទទួលបាន100បន្ទុកបាទអញ្ចឹងដល់ពេលដែលយើងមើលចប់ហើយបើសិនយើងមើលនៅក្នុងអាហ្នឹងអាដែលគឺយើងចូលទៅអត់ទទួលបានបន្ទុកទេលុះត្រាតែយើងបែកថយក្រោយយើងចូលទៅកាន់អាផ្សេងណាបានយើងទទួលបានបន្ទុកណាទទួលបានបន្ទុកតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញសម្រាប់សំណួរបងប្អូនដែលសួរថាមូលហេតុអីមើលវីដេអូហើយអត់បានលុយណាអត់បានបន្ទុកឥឡូវយើងចុចកន្លែងវីដេអូមកបងប្អូនទាំងអស់គ្នានឹងទទួលនឹងឃើញចេះតាំងពីទៅមុនដំបូងខ្ញុំអត់ចង់បង្ហាញដោយសារតែខ្ញុំខ្លាចជាប់នឹង copyright ឥឡូវខ្ញុំនឹងធ្វើការបង្ហាញតិចសិន
តោះឥឡូវយើងចុចទៅលើវីដេអូណាមួយដែលយើងចង់ធ្វើការ play បាទឥឡូវខ្ញុំចុចលើនេះចោះបាទដូចគ្នានៅពេលដែលយើងចូលមកគឺយើងនឹងទទួលបាន50បន្ទុកឬក៏ថ្ងៃអាទិត្យយើងទទួលបាន100បន្ទុកជាស្រេចហើយអញ្ចឹងកន្លែងនេះដែលគាត់ថាមើលឲ្យមូលហេតុអីក៏វាអត់ឃើញបន្ទុក load ឲ្យអញ្ចឹងណាបាទដើម្បីទទួលបានបន្ទុកយើងយកម្រាមដៃយើងចុចនៅលើនឹងមកបាទ2 3ដងមកបាទចុច2 3ដងនេះឃើញបន្ទុកយើងគឺនឹង load នៅខាងក្រោមនេះតែម្ដងបាទហើយសម្រាប់ការរកបន្ទុកជាមួយវីដេអូគឺអញ្ចឹងនៅពេលដែលយើងមើលហើយយើងគ្រាន់តែយកម្រាមដៃរបស់យើងនឹងចុចនៅលើអាកន្លែងនេះហ្នឹង2 3ដងណាឥឡូវខ្ញុំបានបង្ហាញរួចហើយបាទឥឡូវកន្លែងនេះគឺកន្លែង earn យើងដឹងហើយបាទគឺ check in បាទហើយនេះគឺជាការ invite friend សម្រាប់បងប្អូនដែលចង់ធ្វើការណែនាំទៅកាន់គេនេះគឺជាលេខកូដរបស់បងប្អូនទាំងអស់គ្នាឬក៏លេខកូដរបស់ខ្ញុំណានៅក្នុងទូរស័ព្ទដៃបងប្អូនទាំងអស់គ្នាគឺជាលេខកូដរបស់បងប្អូនទាំងអស់គ្នាបាទនៅក្នុងទូរស័ព្ទដៃខ្ញុំគឺជាលេខកូដរបស់ខ្ញុំណាបាទគឺជាលេខកូដរបស់ខ្ញុំអញ្ចឹងខ្ញុំនឹងបង្ហាញតិចសម្រាប់ការដកលុយគឺយើងត្រូវធ្វើការដកចូលទៅកាន់ PayPal account ហើយការដកលុយពេលនេះគឺយើងត្រូវតែមានចាប់ពី$5ទើបយើងអាចធ្វើការដកបានឥឡូវបាទឥឡូវដើម្បីធ្វើការដកលុយបងប្អូនអរគ្នាអាចចុចនៅលើកន្លែងសញ្ញាទឹកប្រាក់ហ្នឹងមកបាទបន្ទាប់មកនេះគឺជាចំនួនទឹកប្រាក់បាទដែលយើងអាចធ្វើការដកបានហ្នឹងគឺបាទ$5គឺយើងអាចធ្វើការដកបានហើយបន្ទុកនេះគឺវាឡើងខុសពីមុនណាឥឡូវក្នុង1លានគឺយើងទទួលបានតែ$1ទេប៉ុន្តែយើងអាចធ្វើការសន្សំបានដោយសារតែរៀងរាល់ថ្ងៃអាទិត្យបន្ទុកយើងមានច្រើនគឺយើងទទួលបានច្រើនហើយការមើលនេះគឺបងប្អូនទាំងអស់គ្នាមិនកំណត់រយៈពេលទេសម្រាប់ការមើលណាបាទគឺមិនកំណត់ទេបងប្អូនទាំងអស់គ្នាចង់មើលរយៈពេលប្រហែលមើលទៅសំខាន់បងប្អូនទាំងគ្នាអាចសន្សំបន្ទុកបាននៅខ្លួនឯងបាទឥឡូវការបង្ហាញរបស់ខ្ញុំនេះដូចជាអស់ត្រង់ចំណុចនេះហើយបាទបើសិនជាបងប្អូនទាំងគ្នានៅមានចម្ងល់ត្រង់ចំណុចណាបងប្អូនទាំងគ្នាអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះជាមួយនឹងខ្ញុំនឹងធ្វើការតបទៅកាន់បងប្អូនទាំងគ្នាបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ